អ្នកស្រីញ៉ាប់ដាវីគឺជាម្ចាស់សំនៀងដើមនៃបទប្រុសព្រៀនស្នេហាហើយក៏ត្រូវជាភរិយារបស់កវីអ៊ុំដារ៉ាដែរមានចម្រៀងមិនច្រើនទេដែលជាស្នាដៃផ្ទាល់របស់អ្នកស្រីនិងលោកគ្រូអ៊ុំដារ៉ានិពន្ធដើម្បីឲ្យអ្នកស្រីបកស្រាយចាប់តាំងពីទសវត្ស80រហូតមកដល់បច្ចុប្បន្នប៉ុន្តែថ្មីៗនេះអ្នកស្រីបានបដិញ្ញាថានឹងផលិតបទចម្រៀងយ៉ាងតិចឲ្យបាន20បទទៀតដើម្បីបន្សល់ទុកសម្រាប់មនុស្សជំនាន់ក្រោយព្រៃកុំឲ្យលួនចាត់ហាលើមេគង្គជាប់ជុំអើយព្រៃដាល់ដីក្រុងតែញុំវិបត្តិក្នុងបទសម្ភាសផ្នែកមុខមួយជាមួយសបាយកាលពីថ្ងៃទី29ខែមិថុនាឆ្នាំ2023អ្នកស្រីញ៉ាប់ដាវីមានប្រសាសន៍ថាបទដំបូងរបស់អ្នកស្រីគឺបទប្រុសព្រៀនស្នេហានិពន្ធដោយលោកគ្រូអ៊ុំដារ៉ាតាំងពីឆ្នាំ1979ក្រោយៗមកទៀតអ្នកស្រីក៏ចាប់ផ្ដើមនិពន្ធបទចម្រៀងដោយខ្លួនឯងហើយក៏បានបកស្រាយដោយខ្លួនឯងមួយចំនួនដែរប៉ុន្តែបទខ្លះមិនទាន់ត្រូវបានបញ្ចេញនិងបទខ្លះទៀតបានបញ្ចេញរួចហើយប៉ុន្តែមហាជនមិនសូវបានចាប់អារម្មណ៍បើតាមអ្នកស្រីញ៉ាប់ដាវីក្នុងចំណោមបទចម្រៀងទាំង20បទដែលគ្រោងនឹងផលិតនោះគឺមានបទមួយដំបូងគេដែលអ្នកស្រីចាប់អារម្មណ៍ខ្លាំងគឺបទប្រហែលដែលជាស្នាដៃនិពន្ធដោយអ្នកស្រីផ្ទាល់កាលពីឆ្នាំ2015ហើយកែសម្រួលដោយលោកគ្រូអ៊ុំដារ៉ាប៉ុន្តែគិតមកដល់ពេលនេះមិនទាន់មានឱកាសបានបកស្រាយឬថតនៅឡើយទេអ្នកស្រីបញ្ជាក់ថាបទភាគច្រើនមិនមែនជាបទបែបមនោសញ្ចេតនាឬរួមវងនោះទេគឺជាប្រភេទបទញាក់ឬស្លូរ៉ក់ក្នុងវ័យ63ឆ្នាំអ្នកស្រីញ៉ាប់ដាវីយល់ថាខ្លួនបានហួសវ័យត្រូវប្រឡូកក្នុងអាជីពនេះទៀតហើយហើយថាអ្នកស្រីគ្រាន់តែចង់និពន្ធនិងច្រៀងទុកនៅបទថ្មីថ្មីនិងល្អល្អយ៉ាងហោចណាស់ឲ្យបាន20បទមុនពេលដែលខ្លួនចាស់ទ្រុឌទ្រោមឬច្រៀងលែងកើតអ្នកចម្រៀងវ័យចំណាស់រូបនេះត្រូវបានមហាជនចាប់អារម្មណ៍និងស្គាល់មុខជាថ្មីក្រោយពីផ្ទុះការគាំទ្របទប្រុសព្រៀនស្នេហាដែលកញ្ញាខាត់សួស្ដីលើកមក cover ឬច្រៀងឡើងវិញ។